ក្រ ாய் 2ដំរីភ្លុកពិឃាតផលសុភ័ណ្ឌមកចាស់4ក្រវ៉ាត់5ស្ថាប័នប្រកាសនៅលើករណី Facebook របស់ខ្លួនថាខ្លួនបើកចំហជិនិចចាំតុលជិនិចរលដៃគូបរទេសណាដែលចង់សុំខ្លួនមកសងសឹកគឺតុលទាំងអស់ឲ្យតែត្រូវគីឡូបាទអនុញ្ញាតគ្រប់នឹងជម្រាបសួរបងប្អូនប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់កូនខ្មែរ ໄມ້ថ្មីនេះកដៅៗមុននេះបន្តិចដំរីភ្លុកពិឃាតផលសុភ័ណ្ឌបានប្រកាសហើយប្រកាសទៀតក្រោយពីឈ្នះនៅខ្សែក្រវាត់ទី5គឺខ្សែក្រវាត់ក្រុតគុណខ្មែរនំប្រភេទទម្ងន់65គីឡូក្រាមពីស្ថានីយ៍ទរទួលតតកថ្មីថ្មីកដៅកដៅแนะលែងកែងពិឃាតឬដំរីភ្លុកពិឃាតផលសុភ័ណ្ឌមិនបងអងយូក៏ប្រកាសថា រសិនបើមានកីឡាករបរទេសរូបណាជាពិសេសកីឡាករថៃដែលធ្លាប់សន្លប់ក្រមកាយវិការរបស់ខ្លួនចង់សងសឹកនោះគឺខ្លួនចាំទទួលជិនិច្ចឲ្យតែលក្ខណៈគុណខ្មែរមិនថាវា៣ទឹកឬ៥ទឹកទទួលទាំងអស់មិនរងចាំស្អែកក្នុងនោះដែរដៃគូដ៏ស្វត់ស្វាងគឺកីឡាករផុនអេកបមភូមរាគឺកីឡាករថៃផុនអេកនេះ ក ਲਾ គរថៃភូមិអីនេះប្រិមត្តបានដឹងហើយគឺជាកលាករម្នាក់ដែលវិកបុកមិនខ្លាចកែងផលសភ័នទេអញ្ចឹងថ្ងៃថ្មីៗកដៅៗកាលពីខែគំភៈគេបានបះគ្នាម្ដងហើយប្រិមត្តណាថ្ងៃទី4ខែគំភៈបានបះគ្នាម្ដងហើយកលាករភុនអីនេះបានសន្លប់ក្រំស្នៀតកែងរបស់ផលសភ័ននៅក្នុងទឹកទី3អញ្ចឹងផលសភ័ន ក្រៅពីប្រកាសភនអេកនេះដាក់ពាក្យសុំសងសឹកផ្លេតតែម្ដងមិនរងចាំស្អែកគឺភនអេកគាត់មិនអស់ចិត្តទេគាត់ចាញ់ផលទុពន់ដោយមិនអស់ចិត្តតបគាត់សន្លប់ក៏ដោយអញ្ចឹងខាងស្ថានីយ៍ទរទុះក៏មិនបង្អង់យូរដែររៀបចំឲ្យអ្នកទាំងអស់គ្នានេះអឺទាំងពីរនេះបានជួបសងសឹកគ្នាម្ដងទៀតដោយបំណងភនអេកមែនអញ្ចឹងភនអេកមុខលើកនេះគឺដាក់អឺទេដាក់ កតាំងចិត្តខ្ពស់ថានឹងយកចិត្តជំនះទៅលើផលសុភ័ណឲបានយ៉ាងប្រិមត្តគុណខ្មែរតើផលសុភ័ណរបស់យើងអាចការពីនៅចិត្តជំនះរបស់ខ្លួនផ្ទួនផ្ទួនបានដែរឬទេអញ្ចឹងផលឯងនេះជាប្រភេទកីឡាករវាយបុកជាប្រភេទកីឡាករលេងកាយក៏ដូចជាគំដាប់ដៃផងដែរអញ្ចឹងជាកីឡាករដេវីកបុកសន្ទុបខ្លាំងណាស់ប្រិមត្តណាស់ អញ្ចឹងគេបានសន្លប់ក្រំស្នៀតកាយរបស់ផលសុភ័ណ្ឌម្ដងហើយនៅទឹកទី3ចាំមើលថាលឹងនេះជំនប់ទី2នេះតើគេមកនេះអាចសងសឹកផលសុភ័ណ្ឌរបស់យើងបានដែរឬយ៉ាងណាអញ្ចឹងមានតែរងចាំទស្សនាទាំងអស់គ្នាប្រិយមិត្តជំនប់លឹងមុនផលអេសន្លប់ឈរក្រំកាយពីខៀតរបស់ដំរីភ្លុកពីខៀតផលសុភ័ណ្ឌ អញ្ចឹងថាលึกនេះគេអាចសឹកសឹកបានដែរឬយ៉ាងណានោះនៅថ្ងៃទី18ខែមីនាឆ្នាំ2023ខាងមុខនេះវិលីមម៉ង2រសៀលនៅស្ថានីយ៍ទូរទស្សន៍ CNC អញ្ចឹងការប្រកួតអ្នកទាំងពីរនេះនឹងប្រ rup នៅថ្ងៃទី18អញ្ចឹងបែបប្រិមណាខ្ញុំបាទបញ្ជាក់ម្សាទៀតអ្នកទាំងពីរនេះនឹងត្រូវប្រកួតនៅថ្ងៃទី18មីនាអឺម៉ោង2រសៀលនៅស្ថានីយ៍ទូរទស្សន៍ CNC អញ្ចឹងលើកមុនសន្លប់ឈរតើលើកនេះសន្លប់ដេកឬមួយយ៉ាងណាផុនអេកអញ្ចឹងផុនអេកនេះនឹងត្រូវជួបជាមួយនឹងម្ចាស់ស َيْ កក្រវត្ត5ស្ថាប័នផលសុភ័ណ្ឌអញ្ចឹងផលសុភ័ណ្ឌគឺជោគជ័យខ្លាំងមែនតើបនឹងបាននៅស َيْ កក្រវត្តគ្រុតគុនខ្មែរកដៅកដៅថ្មីថ្មីអមជាមួយនឹងទឹកប្រាក់ KK អញ្ចឹងការចែករំលែកខ្ល្លៃខ្ល្លៃរបស់ admin សុំបញ្ចប់ត្រឹមនេះប្រិយមិត្តណារាល់កំហុសខុសឆ្គងបងប្អូនយើងក៏សំខាន់តែអភ័យទោសផងដែរអរគុណច្រើនជម្រាបលា